ទី 1 គឺរឿងភ័យវណ្ណៈនៅតែអត់ទាន់ចប់ទេទោះជាគាត់បានត្រូវតឡាការយកទៅឃុំខ្លួនគាត់ជាម្ដងអាសន្នទៅគុកភ័យសក៏ដោយសំបីតែរូបខ្ញុំបាទក៏នៅតែផុសដែរបាទនៅតែផុសផុសទាំង 2 រឿងហ្នឹងបាទមានតែ 2 រឿងហ្នឹងទេមែនទេបាទអូខេខ្ញុំបាទត្រូវរងការ វិប្រហាយ៉ាងធ្ងន់ធ្ងរបាទអំពីសំណាក់អ្នកគ្រប់គ្រងលោកផៃវណ្ណៈចង់ជម្រាបប្រិយមិត្តថាលោកផៃវណ្ណៈនេះពិតជាមានឥទ្ធិពលគ្រាន់បើទី 1លោកផៃវណ្ណៈនេះមាននៅសេសសល់អ្នកគ្រប់គ្រងគាត់មួយចំនួនទូចមកក្តាប់ទូចទេមិនលើសពី 4-10% ខាង CPP ក្មួយៗខាង CPP ចេញអត្តបទចេញវីដេអូឃ្លីបគ្រប់គ្រងផៃវណ្ណៈគិតថាផៃវណ្ណៈគឺជាអាយដលរបស់គេគិតថាផៃវណ្ណៈជាវីរៈជនរបស់គេអូខេអាហ្នឹងមកក្រុមទូចទេរបស់ CPP តើក៏ប៉ុន្តែនិយាយរឿងមកក្រុមទៀតប្រហែលជាពាក់កណ្ដាល ពួកខ្មែរប្រឆាំងដោយអាទីសេងវណ្ណឹងគេថាភ័យវណ្ណៈហ្នឹងគឺជាវីរៈជនស្នេហាជាតិអ្នកដែលហ៊ាននិយាយការពិតបាទគេប្រៀបធៀបភ័យវណ្ណៈហ្នឹងទៅដូចកែមលៃអីចឹងទៅហ្នឹងហើយរីឯក្រុមប្រឆាំង 50%ទៀតគេអត់គ្រប់គ្រងភ័យវណ្ណៈទេហើយក៏គេអត់គ្រប់គ្រងរដ្ឋាភិបាលដែរគេថានេះគឺជារឿងធ្វើសាច់គ្នាស៊ី រវាងអដិញ្ញា CPP និង CPP អូខេក៏ប៉ុន្តែនៅមានមជ្ឈដ្ឋានមួយចំនួនទូទេប្រហែលជាដល់ 4-10 account ផងចេញមុខមកវាយប្រហាខាន់សវណ្ណថាតាខាន់សវណ្ណហ្នឹងមិនដឹងជាស្អីគាត់ភ័យវណ្ណៈគ្នាជាប់គុកទៅហើយគាត់ជាប់គុកទៅហើយហេតុអីក៏បែរជានៅតែលើក រឿងរបស់ផុសរូបរបស់ផៃវណ្ណៈទៅអីទៀតនេះគេថាចេះគេថាចេះខ្ញុំពេលណាខ្ញុំផុសរឿងផៃវណ្ណៈខ្ញុំតែងតែអមរូបភាពនេះទៅជាមួយនេះខ្ញុំអមរូបភាពនេះទៅជាមួយប្រិមិត្តពីព្រោះវាជារូបភាពមួយដែលខ្ញុំចាប់អារម្មណ៍មែនតែន ខ្ញុំចង់បង្ហាញជូនប្រិយមិត្តបន្តិចអំពីរូបភាពនេះដែលវាមានន័យហើយដែលយើងកប់បីយកមកពិចារណារូបភាពនេះតាំងពីដើមរៀងមកយើងមិនដែលបានឃើញនៅក្នុងទំព័រ Facebook ទេនេះមកពលឃើញទេឃើញរូបភាពហ្នឹងទេបាទខ្ញុំសរេកាមេរ៉ាឲ្យវា ត្រូវចំចំណុចកណ្ដាលតិចបងប្អូនយល់ថាដូចម្ដេចដែរចំពោះរូបភាពមួយសន្លឹកនេះបាទរូបភាពនេះគឺជារូបភាពដែលផៃវណ្ណៈបានផុសនៅក្នុងបទខមមិនទេគាត់មិនមែនផុសជាផ្លូវការទេមានពួក CPP មួយចំនួននោះគេបានយករូបភាពនេះយកទៅផុស គេផុសដើម្បីវាយប្រហារសំរងស៊ីនេះឃើញទេគេផុសរូបសំរងស៊ីឈរថតជាមួយនឹងអភិសិទ្ធឯផៃវណ្ណៈក៏យករូបរបស់គាត់ឈរថតជាមួយអភិសិទ្ធយកទៅខមមិន ខ្ញុំក៏ចាប់បានខ្ញុំក៏កូពីទុកទៅតែបន្តណារូបភាពដែលផៃវណ្ណៈឈរថតជាមួយអភិសិទ្ធនេះគឺជារូបភាពរបស់ផៃវណ្ណៈផុសចេញមកទើបខ្ញុំបានធ្វើឲ្យខ្ញុំមានការងឿងឆ្ងល់ហាមិនចឹងយី
Chum trop the curry, some rang see. Snam peepon from boy. No bed at Thai. Slim pin campuchi, Abhisit nung kuchi in the Yoratamon trade that slook near Jamoinang, but take campuchi jun. Bang bon I jump on up, high some from can bang bon command peepon from boy. Thai slim pin prasap peppy here. So tat no crown can cook crown the bonny Yoratman trade Abhisit ni eye. Cup and tie some rang see, ban slit pale. Tơ cả nó tới tơ tầng sơn chay phong sơn chay có miền lan tơ đây và sơn chay có tơ đây tơ bằng cọ tơ chắp tay á chỉ mỗi đang áp xịt rụp hiệp nâng cứ xăm đằng xí có chỉ nặng phọc vừa ơi còn tuột kỳ khăn xăm ba chỉ mỗi xăm đằng xí dạng khăn mẹ là mùi còn mẹ รูปเพียบนั่นคือซ้ำนาซีก่อนน่ะพ่อให้น่ะปีปอนไว้อ่ะเห็นไหมแล้วฉลายมาบางปอนช่วยฉลายมาขนมเปิลได้ไทยเชียนเปียงกัมพูชีซ้ำแรงซีเตยช้อคางสัตว์เต้ยระบอบประเทศกลุ่นระบอบประเทศกัมพูชีจังซ้ำแรงซีเชียนน่ะฉลายมาร้องเตียเปิลได้ไทยเชียนเปียนกัมพูชีเปิลได้อภิสิทธิ์เชียนในยุรัฐมนตรีไทยในเปโนเกเชียนเปียนกัมพูชีกองตัวประมาณร้อยเนี่ยบ้านเปรีจิวัตระบุนั่งเปรีจิวัตต่อสู้ประยุทธ์งอบหัวชูมวยทางไทยซ้ำแรงสีตือความตรอไทยเคยไหมจังซ้ำแรงซีเจนน่ะซ้ำแรงซีบางปอนกับมันซ้ำแรงซีกู้เจี๊ยสตร์เราระบบเจี๊ยขมายแมนหรือมวยกับมันแมนสลายสันปะมัดระบบสตร์เราในยืนเต้าเจี๊ยไว้ดังยืนอภิสิทธิ์เจี๊ยสตร์เราระบบไปเจี๊ยจนกัมพูชีอาภิสิทธิ์จะเนชเลียนเปียนกัมพูชีซ้ำแรงซีเตยจองมัดจะมวยอภิสิทธิ์ขนมเปิลแต่อภิสิทธิ์กับปุ้งแต่เชียนเปียนกัมพูชีตาซ้ำแรงซีเจนานาเมื่อเราบอสตร์เตยยืงจังกัดซ้ำแรงสีประกาศจีสตรีหรือว่ายืมตายให้แม่ได้ตีแล้วแต่ยืมแบบพลายเคยพายมาหน้าแต่พ่องจังได้เนี่ยเรื่องเป็นอะไรเนี่ยให้ตามรูปเพียบนี่แต่งรูปเพียบพายมาหน้าก็ดูเจียทำไมนี่ได้โอเคทอดจะม้วนอภิสิทธิ์ได้บ่ปนมือรูปเพียบนั่นไปให้คนนี้คนนี้เฮียยอดโอเคเฮ้ยไหนเติบเทอไออังพลุกพลายแต่เราเยื่อจับร้มย่อรูปเพียบนี้มาพกให้ไอบองปนพิจารณาเตยตาภัยแบบนั้นเมียนเอติปอลกับรัตนาเติบไอตัวโจกี้จะมวยนั้งดิยุรัฐมนตรีไทยอาดัตดิยุรัฐมนตรีไทยภายบ้านะโชทอดจะมวยนั้งดิยุรัฐมนตรีฮุนไซน์มันจะไรตีภายบ้านะโชทอดจะมวยนั้งอิสระจนตะบักมาเราหดเอาแปมหักสัตว์ก็อัดจะไรได้ปีพรุ่งภายบ้านะชี้ประชีจนกัมพูชีชี้ประชีจนขมาแม่ได้ตีก็เป็นแต่เรื่องได้จำไล่คือถอนตาภัยบรรณะเมียนเอากะเมียนนักตะเพียบตะโชทอดจะมุ่งหนังอัติสิทธิ์ตาก็ไปยึดช้อนได้ตีเขายึดดังเขาถ้าอัติสิทธิ์นี่จะมุ่งหนังลุกอยู่รำไต้หุ่นเซนอัดถือเรียตังไปเดิมเราหดมาตัวไงดังนึกใจเหมือนเจอขึ้นระดับ
men rồi mũi còn men. Ok. Nít con ta dương trong rầm lực. Bọn ôn quạt khơi nhâm chết tập phò hụp nâng ạ. Chết phò hụp nâng ạ. Bà. Chết tập phò hụp nâng ạ. Chấm phò hụp nâng ạ. Ai ta nhâm phò hụp hay vào nát chấm phò hụp nâng ạ. Bà. Thưa ơi bọn ôn bà chùm nuôn quạt mình sẽ bài chết cả thả. À mách bàn chế. À ta sẽ bàn ấy chết tập phò hụp. Bọn phay vào nát chăng. À là hai bú phay vào nát. Ê chẳng thầy. Chúng ta rương phay vào nát. Ấp toàn chọc thì. Né. Ấp toàn chọc thì. Chẳng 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 riếp bọn ôn xa chỉ thầm mây làng vĩnh thà. Âm anh mình đi dưới bàn lưu lục như rõ màn trái hôn sáng. Còn biết và xa nữa để tìm trong cái rõi thà. Xông ai kẻ lá con nâng kẻ lá ca là ní. Cái rõi bê hộ bài hai xông người ta làng rõm vung tẹp ọc nì. Cứ bắt tôi tìa dùm chlọng. Tôi dọn bọn ai ách chlọng. Tớp thơ ở dương nấc khơi bì rương ở tay tạc cả. Bọn phô ôn tay lưu trong bát lược làng hai thà. Bê đá mê rồi bỏ dương, cừu rồi bỏ dương, cho ai nê rồi bỏ dương, rương mùi có, nè à nạp xe ba rồi bỏ dương, ở bốc mà đai rồi bỏ dương, chứ đôn chí ta rồi bỏ dương. Nơi này dê chứ mùi dương, nơi đây, nơi chê, nơi thà dương á. Dương nơi miên ọc cả. Dương đừng miên ọc cả, dương đừng miên đầm lấy, nơi khăn ông bè đôn rồi bỏ bụng quát. Tại bà sân chỉ quát chắp đàm lên thì dễ rồi dương hai, lên rồi lật cho mùa dương hai, lên mưa múc dương hai, nút ban sẽ cái đây thả mày. Bọn phôn trả lời mọc, nút ban sẽ cái đây thả mày. Cứ ban sẽ cái đây thả dương đi cứ chọc. Mên rồi mũi con mình mệt, nơi bê là cái lên dễ rồi dương. Lên đây dỗ dương, lên chê dương, lên tha dương, cứ chọc ấy. Mai ơi ta lên chê con bùi na hoi à con nó ngại anh phê luôn hoi tới. Quạt đo co quá đây. Mẹ đại tì. Chẳng ai thưa ở dương nấc khơi như rương à tay tất cả. Đại lúc này vô rắc mình thấy hôn sáng lột thlop. Lột thlop á à, nụ cru ai phay mà nạn năng. Cá nông à rương xây à cho non si bột, si băng xây bè xong. Chăn bột ấy, chăn bột ấy, hả chẳng ấy. Thôi cả lúc hay và nãy nó có ban từ thơ mà chắc bao. Càng xa cái mũi nó xìm riêng. Bọn bọn mình chạm ọt. Về lúc hay và nãy. Trên một càng. Đây mà lô lắm. Nó xìm riêng xa thì trây sấy. Mình score thêm năng nơi cái lại nát thế. Còn trăng xuống tập bằng phố chạm hoặc là lớp đạp nè. Tớ không ai xong bán bê phì mần trầy dụ thịa tập bí đi. Bà xong mần bán chùm rước ngày nơi xảy xoá. Miên ta đánh cho với chú ai tự thương nạ xoay bông của đó rồi. Bà ơi nơi khi nó còn tỏa bình chẳng rãi tỏa. Ta được tiếp. Ai được chọc miên ứa ấy. Ôi, này dưới thì phê bà nạ nó. Hà nhà thô khen xìm riêng kì bần mê bần đây. Anh từ na trẻ đâm ở rước này na phlong đầy phlong mê phlong xây này na bạn này kia kia thứ xây kia rồi cái chong là bay khang phê bọc nó xây à đang phê vậy nè mà tới chỉ rương chơi từ thiết tới tới chỉ rương chơi từ thiết kia thứ ba cái ba play anh từ na tăng tỷ lệ play bao man thành tỷ na chập ol cuối hay na chơi mau. Cứ với tôi chưa mà đứng đáo đỏ này. Đỏ thấy chọn thứ từ lá cà vào chân này dây. Lữ đại tỷ. Khi nhóm chắp ở rõm clear trong cái rõ. Xâm xâm cắt ở nâng tam cắp bất quát nơi này dây vên chứ nâng á. Bộ mũi bằng bất là tí anh dây hướng phai và nạn á. Tại đồng bây cái mỏi rồng khan bây mệt. Cắp clay và năng bàn hỏi dột mốt. Vừa chia sạc khai phiếp thá. Lúc này dù làm trái bất bạc cấp chỉ thlop ban đây ai phai mà nạ mẹn. Mình trâm tại đây ai tế thaym tên cùng riêng thà. Dạ mày. Hãy chọn ốc ca nghe thơ ấy. Kể anh con tốt ấy. Hả mấy màn chất đá thơ mà chạp bào. Đá đọc sài tùm nọ sài kê đầy thli sài.
អញ្ចឹងរដ្ឋអំណាចគេធ្វើស្អីឃើញណាម៉េចចាស់បាវអ្វីដែលខ្ញុំចាប់អារម្មណ៍គឺត្រង់ឃ្លាមួយម៉ាត់នេះឯងកាលពីប្រហែលថ្ងៃមុនខ្ញុំលើលោកនាយករដ្ឋមន្ត្រីមុនពេលចាប់ខ្លួនផៃវណ្ណៈ2ថ្ងៃយើងបានលើលោកនាយករដ្ឋមន្ត្រីបានថ្លែងអំពីលោកមានចេតនាចង់ឲ្យចាក់រឿងម្ចាស់ប៉ាវតាមបណ្ដាញសង្គមក៏ដូចជាតាមបណ្ដាទូរទស្សន៍នានាបងប្អូនមានបានលើដែរទេបានលើអត់បានដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមុនពេលចាប់ខ្លួនអដែងណែភ័យវណ្ណៈ2ថ្ងៃគាត់បានបញ្ជាឲ្យចាក់ផ្សាយរឿងម្ចាស់ប៉ាពេលនោះអង្គពុកប្រាយរបស់យើងគិតស្មានយើងក៏ធ្វើអត្ថាធិប្បាយថានឹងសង្ឃឹមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតំណងជាលោកចង់ធ្វើការកែតម្រង់ក្រសួងយុទ្ធភ័ពឬមួយក៏ធ្វើការផ្លាស់ប្ដូរតុលាការនេះតុលាការនោះអីក៏មិនដឹងយើងបាននឹកឃើញទៅនោះវិញយើងនឹកឃើញទៅណាណោះមកពីយើងភ្លើនេះអត្តសវ័ននេះវាភ្លើវាភាកវាខុសយល់ឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទំនងជាមានចង់មានការដោះដូររដ្ឋមន្ត្រីក្រសួងយុតិធធម៌ឬមួយក៏មានចំណាត់ការអីទៅលើប្រធានតុលាការណាមួយពីរមានឯណាលោកបានពីរថ្ងៃសេះបោះចេញរឿងចាប់ខ្លួនម្ចាស់ប៉ាវថៃវណ្ណៈនេះឆ្កុយអូតាមការពិតលោកបង្ហើបអញ្ចឹងសោះយល់ទេខ្ញុំនិយាយប៉ុណ្ណឹងបងប្អូនយល់នៅវាប្រតិកគ្នាអញ្ចឹងអូជ្រៅអាលោកយល់រំថៃសែនជ្រៅអាជ្រៅមែនមើលឃើញនឹងផ្នែកលឺនឹងតិចសន្និដ្ឋានអត់ត្រូវយើងអត់ដឹងថាគាត់ទៅច្រកណាអាឯងនេះប្រឹងរំគ្នាអូបែបមានដោះដូរអីនេះប្រធានតឡាការបែបមានធ្វើការកែតម្រង់ស្អីណាអត់ផងស្ញាប់ដល់ល្បែងជិះឃើញមកឃើញចាប់ផៃវណ្ណៈនេះស្គយឥឡូវយល់នៅដោយសារវាមានប្រតិកគ្នារឿងបញ្ហាម្ចាស់ប៉ាវនេះឯងរឿងវាអញ្ចឹងអញ្ចឹងយើងក៏គួរតែរំលឹកមានបងប្អូនកូនក្មួយខ្លះគាត់ចូលមកខមមិនស្ដីឲ្យរូបចម្បាក់អេពូសវណ្ណខ្ញុំគ្រប់ត្រួតពូឯងដែរពីមុនមកខ្ញុំតែងតែមើលសូពូខ្ញុំតែងតែចូលសែសូពូតែខ្ញុំគិតថាពូឯងនៅតែបន្តផុសរូបអរិញរឿងរបស់ពូផៃវណ្ណៈធ្វើអីបងផៃវណ្ណៈធ្វើអីខ្ញុំស្រឡាញ់គាត់ខ្ញុំគ្រប់ត្រួតគាត់ខ្ញុំចង់សំណូមពរឲ្យពូខាន់សវណ្ណឯងឈប់និយាយរឿងផៃវណ្ណៈទៅតើបានដែរទេខ្ញុំក៏បានតបទៅគាត់វិញថាក្មួយមជ្ឈុលដែលមិនបានចាក់ចូលសាច់ឬក៏ចូលក្របភ្នែករបស់ក្មួយបន្លាដែលអត់បានតាក់ភ្នែករបស់ក្មួយធ្វើអត់ឈឺទេក្មួយអត់ដឹងថាវាឈឺចាប់បណ្ណាទេតែនៅពេលដែលបន្លានោះវាកោះភ្នែកក្មួយឬក៏វាចាក់មុតចូលសាច់របស់ក្មួយទើបក្មួយដឹងថាវាឈឺបណ្ណាខ្ញុំពយល់ប្រាប់គាត់អញ្ចឹងពីព្រោះផៃវណ្ណៈនេះជាមួយនឹងបងប្អូនបងប្អូនអាចអាណិតអាចយោគយល់គាត់បានតែជាមួយខាងសវណ្ណវាអត់បានពីព្រោះអីពីព្រោះគាត់ធ្លាប់ប្រមាថមើលងាយខាងសវណ្ណនេះដល់កឥឡូវសូមស្ដាប់នេះអីក៏វាមិនម៉ែស្ដាប់ហ่ะហើយពាក់ផ្កាយប្រមាណនោះសូដូចឆោតខាន់សវណ្ណឯងហងាយពាក់ផ្កាយប្រមាណកុំថាឡើយអកនឹងខ្ញុំឡើងកលាការប៉ះរួមនឹងខ្ញុំមកចុងកញ្ចក់អំបានផង
មិនអាចទេកុំផោមឲ្យឆ្កែអូអញឮតែប្តឹងកំរាមតិចប្តឹងសានមិនឃើញតិចប្តឹងផៃវណ្ណៈតិចប្តឹងអានេះតិចប្តឹងអានោះប៉ុន្តែមិនដែលផេះទេមិនដែលធ្វើក្ដោអាណាមួយបានទេណាមិនដែលធ្វើអាណាមួយបានទេមួយជីវិតលោកឯងគ្មានចេះអីក្រៅតែពីលៀបពណ៌គេទេទីឈ្នួលលៀបពណ៌ដើម្បីអីដើម្បីសំដែងថាខ្លួនជាអ្នកគ្រប់គ្រងរដ្ឋាភិបាលយកអតិពលគ្រប់គ្រងរដ្ឋាភិបាលនេះដើម្បីការពារកលែងគេរស់ស៊ីច្រៀងខារ៉ាអូខេកុបរារឿងវាតែចេះឃើញបងប្អូនឃើញអត់បន្លាអត់មុតសាច់អស់លោកអស់លោកអត់ដឹងឈឺទេតែបន្លារបស់ភ័យវណ្ណៈនេះវាមុតចូលសាច់របស់ខ្ញុំបាទខ្ញុំបាទឈឺខ្ញុំបាទជាមនុស្សតាមិនអញ្ចឹងហើយបងប្អូនចេះថាមិនដឹងហ្មងមិនតាសវណ្ណនឹងចេះតែរឿងអីនេះលោកពូភ័យវណ្ណៈម្លេះគាត់ជាប់គុកហើយខ្ញុំថារឿងគាត់ជាប់គុកទៅរឿងរបស់គាត់រឿងខ្ញុំរឿងផ្សេងរឿងខ្ញុំតឡាការគេមានតន់អរិញតែកាត់ទូគាត់ណានៅទេសូម្បីតែរឿងអរិញណែបណ្ដឹងរបស់មេធាវីរបស់លោកនាយករដ្ឋមន្ត្រីក៏គេអត់តន់កាត់ក្តីថាយ៉ាងម៉េចផងគេគ្រាន់តែឃុំខ្លួនម្ដងអសន្នតាណែចេះតែយើងចាប់អារម្មណ៍បងប្អូនគិតមើលគួរឲ្យយើងយកមកពិចារណាបន្តិចកន្លែងហ្នឹងគាត់ថាខ្ញុំខំចេញឡាយសូរាល់ថ្ងៃនេះដើម្បីថាខ្ញុំនឹងគ្រប់គ្រងរដ្ឋាភិបាលអូខេឥឡូវគាត់ថាអញ្ចឹងទៅចោះពីព្រោះភាគច្រើនយើងគ្រប់គ្រងរដ្ឋាភិបាលមែនមួយភាគតូចទេដែលយើងលើកអំពីចំណុចខ្វះខាតរបស់រដ្ឋាភិបាលអូខេយើងលើកភាគច្រើនគឺលើកពីរឿងអាក្រក់រឿងសំអុយរបស់ពួកឆ្កែវង្វេងជាតិនៅឯក្រៅប្រទេសអូខេខ្ញុំឯកភាពចំណុចនេះខ្ញុំឯកភាពតែខ្ញុំមិនឯកភាពជាមួយការលើកឡើងរបស់គាត់ទេផៃវណ្ណៈគាត់លើកថាម៉េចគាត់ថាខ្ញុំលេង Facebook ដើម្បីការពារមុខរបរខារ៉ាអូខេអូខេអញ្ចឹងយើងរួមគិតរួមពិចារណាទាំងអស់គ្នាដើម្បីរកហេតុផលបងប្អូនមានបងប្អូនណាដឹងដែរអត់ថាកូប្រានៅអូឈឺទៀលក្រុងកំពង់សោមរបស់ខ្ញុំបាទណាបងប្អូនដឹងបើកពីឆ្នាំណាទេគឺខ្ញុំរស់ស៊ីគេខារ៉ាអូខេនេះតាំងពីឆ្នាំ1992មុន93គេបោះឆ្នោតទៅទៀតតែខ្ញុំទៅអូជាទៀលកូប្រាអូជាទៀលអ្នកនៅកំពង់សោមអ្នកធ្លាប់ចូលអ្នកណាខ្លះដែលធ្លាប់ស្គាល់កូប្រានៅអូជាទៀលគឺខ្ញុំបើកតាំងពីឆ្នាំ1992រហូតខ្ញុំមានរហូតដល់តកោបរាខ្ញុំ4កន្លែងមកបើកភ្នំពេញហើយតបើកដល់បាត់ដំបងទៀតយើងសួរថាពេលនោះខ្ញុំចេញឡាយសូអត់ហានៅពេលនោះសួរថាតើខ្ញុំចេញឡាយសូដើម្បីការពារមុខរបរខ្ញុំបានអត់ទេអង្គពុកប្រៃរបស់យើងចេញឡាយសូលេងរឿងនយោបាយពន្យល់រឿងបញ្ហាសង្គមដល់កូនខ្មែរឲ្យយល់គឺនៅឆ្នាំ2000ប្រហែល2017ដែរទេអញ្ចឹងចាស់អាពីមុន2017ទៅដល់ឆ្នាំ1992អាណាគេតការពីអញអាណាគេតការពីហាងរបស់ខាន់សវណ្ណអត់មានចាំបាច់មកលេងឡាយសូនឹងដើម្បីការពារអីនេះមុខរបរទេមែនឬមួយក៏មែនឥឡូវខ្ញុំនិយាយហេតុផលអាហ្នឹងបងប្អូនយល់ទេអត់បើយល់គ្រាន់តែ comment ថាយល់នេះជាហេតុផលមួយគាត់ចោទប្រកាន់ថាខ្ញុំហ្នឹងឯងមកចេញអង្គព្រោះប្រាជ្ញហ្នឹងដើម្បីការពារមុខរបររួចចុះខ្ញុំរស់ស៊ីតាំងពី92មកនោះហើយខ្ញុំអត់លេង Facebook ផងណាចំនួននោះអត់មានស្អីសោះនោះសួរថាខ្ញុំការពារដោយវិធីអីមិនក៏ចាំបាច់ចេញឡាយសូអញ្ចឹងដើម្បីការពារមុខរបរវាប្រភ្លឺអញ្ចឹងតែខ្ញុំមិនដែលបកស្រាយខ្ញុំមិនចង់តបតក
ខ្ញុំចាំតតល់គ្នាជាមួយនឹងគាត់នឹងទៅមុខតុលាការតែឥឡូវហ្នឹងវាមិននឹងតតល់ស្អីទៀតទេវាគាត់ចូលគុកបាត់ហើយឥឡូវគេនឹងទម្លាយឲ្យអស់ហ្មងទៅអ្វីដែលយើងចង់លើកបាញ់បាញ់ហ្នឹងគឺយើងចង់លើកនៅមុខចៅក្រមមកជំនុំជម្រះឲ្យគាត់រកផោះតាំងអាហ្នឹងឲ្យឃើញនេះរឿងវានៅកន្លែងនេះបងប្អូនយល់ទេអ្ហាយល់ទេអូខេស្ដាប់ក៏បន្តគេមិនដឹងថាចរិតលោកឯងនឹងប្រឹងលេង Facebook ដើម្បីទេគេដឹងដឹងច្បាស់មើលឡើវាអស់ចាយប៉ុណ្ណាណាវិញមើលឡើលេងមួយផែងម្នាក់ម្ដងមើលផែងម្នាក់គ្រប់គ្រងនាងខ្ញុំនេះផែងម្នាក់អ្នកនិយាយនេះទំនិញនៅកំពង់សោមថ្លៃអ្នកសំណាក់ថ្លៃចាប់ផែងម្នាក់មកនេះមកអាផេះបើមិនអាចទេកំផោមកឆ្កែអអីក៏អស់ចាមទេវៃតិចដឹងសានមិនធឿនតិចគម្រាមផែងម្នាក់តិចគម្រាមនាងខ្ញុំតិចគម្រាមអានេះគម្រាមមនុស្សស្អីហាគឺដូចមកធម្មតាកាយកណ្ដាលអូខេមួយនឹងស្គាល់ឯកឧត្តមម្នាក់ពីរនាក់នៅទីស្តីការគណៈរដ្ឋមន្ត្រីនឹងអញខ្លាចអាផេះសត្វបាត់បរិហាគេនេះឃើញទេផេះសត្វអាផេះហើយអញនិយាយនេះផេងវណ្ណៈអ្នកនិយាយទំនិញសព្វសារពើភ័ណ្ឌនៅខេត្តកំពង់សោមទំនិញអើសំខាន់គេផ្ទះសំណាក់នឹងពងសោមឡើងថ្លៃហើយបោះខ្វាលអញមកហើយស្អីតាំងខ្លួនជាអ្នកលេងក្នុង Facebook ស្អីឬមកអាអាចមកអស់អញមកអាយ៉ាសិតតែឲ្យតឡាការហៅនឹងខ្ញុំអស់កោនឹងខ្ញុំឡើងតឡាការអំណាចអីនឹងស្អីការពារក្រៅអូខេហើយឲ្យតែជាប់ទៅអូយអញអញអញចង់ឆ្លោយឆ្លងទេអាប៉ុន្តែអញទឹកមុខទឹកមាត់ពេកសុំទោសបងប្អូនខ្ញុំនិយាយពាក្យអសុរោះបន្តិចតាំងពីគាត់ចាស់យើងត្រូវគោរពគាត់ក៏ប៉ុន្តែអានេះធ្វើចាស់វាដល់គេគ្រប់បើតួធ្វើជាអ្នកលេងកណ្ដួយម៉ែវាគេជេរបចោពេញ Facebook អត់មានឈឺក្បាលជីម្លែងលាន់យ៉ាងខោចណាស់ក៏មានអារម្មណ៍ខ្មាស់ចៅខ្មាស់កូនដែលគេមើល Facebook គេជេរឪអញគេជេរតាអញរាល់ថ្ងៃអានេះនិយាយ deal មកឲ្យតែគេជេរនិយាយចេញមកឲ្យតែគេជេរឲ្យគេ deal ឡើយមកប្តឹងមកនឹងអញអូខោអញខ្លាំងណាស់ក្នុង Facebook ហើយតិចប្តឹងអញទៀតទៅថ្ងៃមុនលឺថាអញផ្ទះមួយដៃមើលអស់1លានដុល្លារហ្នឹងថ្ងៃហ្នឹងនិយាយប៉ុណ្ណឹងទៅប្តឹងអញអស់2លានដុល្លារទៅទៅលើមកអាអាចបើមិនផេះទេបើមិនអាចទេកុំផោមកឆ្កែអូអញខ្ពើមិនហ្នឹងអញចង់ក្អួតអញក្អួតចេញអញក្អួតហ្នឹងនេះលឺហ៎ឯងស្អាងអង្គអាចអីធ្វើមើលក្នុង Facebook ហ្នឹងមានតែវាឬមកអាចឯងធ្វើឲ្យគេស្អប់រដ្ឋាភិបាលកាន់តែខ្លាំងនេះវាទៅចេះឆ្កល់ឯងមិនមែនជួយរដ្ឋាភិបាលទេមនុស្សដែលជួយរដ្ឋាភិបាលគឺមនុស្សដែលធ្វើឲ្យគេស្រឡាញ់គ្រប់គ្រងរដ្ឋាភិបាលតែឯងធ្វើឲ្យគេស្អប់រដ្ឋាភិបាលមកអាចលើមកកាចាស់ហើយនិយាយ Facebook ឲ្យតែគេ deal ឲ្យតែគេជេរឲ្យតែគេបចោអត់មានចេះគិតអត់មានចេះអីហើយខ្លាំងហើយមកលេងមួយអញមកហើយចង់វាយឡើងរិញក៏បានដែរហើយចង់ប្តឹងទៅតុលាការក៏បានដែរហើយលេងមកបន្តបានទាំងអស់នេះដូចមកអារឿងសង្វត់ចាស់អញផ្ទះធម្មតាកាប់មុខគាត់ហើយឃើញហ៎ឮហ៎បងប្អូនមែនដែរខ្ញុំផៃវណ្ណៈមិនដែលទៅក្អេងក្អាងអីជាមួយអាខាន់សវណ្ណទេតែអាខាន់សវណ្ណនេះអានេះព្រុសអត់បញ្ចោតព្រុសព្រុសប្រហើនខ្ញុំធ្លាប់ផ្ទះនេះម្ដាយចង់ងាប់ម្ដងគេតាណ៎ឃើញទេ
អាក្លឹកអាក្លាក់ដួលមីថាងប់ថ្ងៃមុនគម្រាមមកប៉ណ្ដឹងខ្ញុំក្រោយខ្ញុំលឺសូចាំតែប៉ណ្ដឹងខ្ញុំកាងអាឡើងទៅអត់ឃើញទីវេលាពណ៌ខ្ញុំមិនចេះទីវេលាពណ៌ខ្ញុំមិនចុះអាននេះឃើញគេមិនមត់ប្រហន់ឆ្លុយក្ដួយម៉ែអាបាត់សាអាយកូនបាត់សាមើលវិជ័យខ្ញុំហ៎ឯងក៏បានជួបមុខឯងបានជួបមុខឯងតែកភ្លើងឯងកាប់មុខមកឯងប្រាប់ឯងឃើញទេអាខាន់សវណ្ណអញភ័យប៉ុណាហើយស្គាល់ចរិតអញស្រាប់ហ្នឹងណាអញមិនមែនទៅជួបឯងកាន់ដៃក្តោបត្រពងទេណាអញទៅជួបឯងវាយក្បាលឯងណាហើយមែនមែននិយាយគម្រាមឯងនិយាយអំពីរឿងពិតហើយគម្រាមអញឯងលោឡាឯងជេរអញឯងប្រមាថអញឯងលៀបពណ៌អញមិនខ្លះនៅក្នុង Facebook ឯងដឹងខ្លួនឯងហើយតែអញអញមិនខ្លាចឯងទេណាក្បាលឯងនឹងអញខោកទៅមកកញ្ញោផងលាបាត់ហើយឬមកអាចរឿងបញ្ហាដើម្បីជាតិប្រជាជននេះរងគ្រោះដោយអំពើដីធ្លីពេញប្រទេសនេះក៏ដូចមិនអាចអាថោកឯងបើយល់ថាឯងជួយប្រជាជនឯងតែជួយនោះបងប្អូនលើឯងពាក្យអញ្ចឹងអញ្ចឹងណាវាមិនមែនត្រឹមតែប៉ះពាល់មកដល់រែងណែបុគ្គលខណ្ឌសវណ្ណទេគាត់ថាប្រជាជនកំពុងតែរងគ្រោះទូទាំងប្រទេសរឿងដីធ្លីបានន័យថាម៉េចគាត់ថាគាត់ថាកំពុងតែដើរជួយជួយប្រជាជនដែលកំពុងតែរងគ្រោះទូទាំងប្រទេសគឺគាត់ជាអ្នកដើរជួយហើយគាត់ជំរុញឲ្យខ្ញុំបាទនេះចេញទៅជួយទៅបើឯងគាត់បើណែទៅចេះបានន័យថាម៉េចបានន័យថាគាត់ខ្លួនគាត់ហ្នឹងកំពុងតែដាក់ការចោទប្រកាន់ទៅលើការដឹកនាំរបស់រាជរដ្ឋាភិបាលនេះធ្វើឲ្យប្រជាជនរងទុក្ខវេទនាទូទាំងប្រទេសហ៎ណែនៃនៃរបស់នៃរបស់សម្ដីគោលដៅនៃសម្ដីរបស់គាត់វាទៅអញ្ចឹងអានឹងហើយជាហេតុផលដែលគាត់ត្រូវរងការចាប់ខ្លួនវាមានរឿងសម្ដីអ្នកឯងចេញមកជុំការក៏អត់បានគិតក៏ខឹងពេកក៏អត់បានគិតមានរឿងអីត្រូវមកតាក់តងជាមួយនឹងអង្គប្រុសប្រាជ្ញយើងអត់ទេតែអ្វីដែលគួរតែតុលាការត្រូវពិចារណាដែលរដ្ឋាភិបាលរដ្ឋាភិបាលគឺមានមេធាវីសម្រាប់ការពីរដ្ឋាភិបាលគាត់បែរយកសម្ដីហ្នឹងយកទៅពិចារណាគាត់ថាប្រជាពលរដ្ឋខ្មែរកំពុងតែរងគ្រោះរឿងដីធ្លីទូទាំងប្រទេសក៏ប្រើយ៉ាងពេញផ្ទៃប្រទេសបងប្អូនសិតតែឮមែនទេអូខេអាហ្នឹងរឿងវាអញ្ចឹងណាបន្តកុំយកមករឿងអត់ប្រយោជន៍ធ្វើចាំខំគ្នាឯងចឹងខំគេចឹងនាងខ្ញុំគាត់តែគេនិយាយថារបស់ថ្លៃមហូបថ្លៃអូតែថ្លៃនឹងវាខុសស្អីដល់ឯងគម្រាមទៅវិញអូកោឡានតឡាការឯងនឹងវាស្អីឬមកអាចឯងមកហឺឯងចង់លោតឯងចង់ទៅដល់បងធំឯងលេងមួយអញកំដរមួយអញអញលេងមួយឯងបានឬមកបើហឺអាយតោះឡើងអញផ្ទះមួយដៃខាក់មួយជើងខែមទៀតដូចលើមុនអីទៅបានរៀនខ្លួនហ្នឹងអាបកាច់គាត់កាច់ចាស់ឲ្យមិនប្រឹងធ្វើបន់នេះដើរលៀបពណ៌ដើរមួយបង្កាច់ដើរគម្រាមកំហែងគេធ្វើបងតូចបងធំអីណាដូចមកអាច់អូខេអានឹងរឿងយូរហើយរឿងតាំងពីរឿងចំនួននឹងខ្ញុំក្រោយពេលដែលវាផ្ទុះរឿងនឹងឡើងខ្ញុំបាទបានសន្យាជាមួយនឹងផៃវណ្ណៈក៏ដូចជាសន្យាជាមួយនឹងសមាជិកអង្គប្រុសប្រាជ្ញថាម៉េចថាខ្ញុំនឹងប្តឹងលោកឯងខ្ញុំមិនអាចមិនប្តឹងផៃវណ្ណៈបានទេខ្ញុំត្រូវការរៀបចំសំណុំរឿងប្តឹងលោកឯងហើយ
ខ្ញុំអត់បានថាមិនប្រឹងទេមែនទេមែនឬមួយក៏មែនក៏ប៉ុន្តែខ្ញុំបានសន្យាថាក្រោយក្តីសានបន្ធូរចប់អាហ្នឹងចាំយើងចាត់ការគាត់ចាំយើងប្រឹងគាត់អូខេឥឡូវយើងប្រឹងហើយបាទប្តឹងទៅបន្តបន្តនេះក្នុងរយៈពេល13 2ថ្ងៃហ្នឹងគឺបណ្ដឹង4បាទច្បូកមុខ4ដោយអង្គប្រុសប្រាយរបស់យើងទាយតាំងពីមុនមកយើងទាយថាហើយមណៈនឹងត្រូវរងបញ្ហាមិនរង3ទេពេជ្រស្រស់ Fresh New ខាន់សវណ្ណតែនឹងមានច្បូកទី4មួយទៀតពីនាយករដ្ឋមន្ត្រីយើងទាយមុនហើយស្រេចមែនរំលងបានមួយថ្ងៃក្តៀងមេធាវីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងភ័យវណ្ណៈឲ្យគ្រប់4ហើយចេញតាមច្រកណាឲ្យវាហក់ឲ្យវាហក់ណាឥឡូវគុកបានសម្រេចក៏ប៉ុន្តែយើងបានឃើញយើងបានឃើញពួកប្រឆាំងពួកអាឆ្កែចង្រៃជាតិនៅឯក្រៅប្រទេសវាបានបើកការវាយប្រហារមកលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាចាប់ខ្លួនដឹងផៃវណ្ណៈដោយសារផៃវណ្ណៈនិយាយប៉ះពាល់ផលប្រយោជន៍របស់ត្រកូលហ៊ុនណែបើតើចេះចឹងហ่ะពួកប៉ាងសុខឿនពួកអាឆាំឆានីពួកអាម៉ាស៊ីសំរាំងស៊ីវានាំគ្នាឃោសនាថាអញ្ចឹងហើយវាបានយកវីដេអូខ្លីមួយដែលផែងវណ្ណៈបានលើកពីរឿងបញ្ហាលុបដៃទន្លេសាបយកមកធ្វើជាអំណះអំណាងហើយចោតប្រកាន់មកលើរដ្ឋាភិបាលចោតប្រកាន់មកលើនិយាយឲ្យខ្លីវាចោតប្រកាន់មកលើមនុស្សតកូលហ៊ុនតែម្ដងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដងថាដោយសារផែងវណ្ណៈនិយាយការពិតទើបគេចាប់តើគេយកឃ្លារបស់ផៃវណ្ណៈរឿងអីសូមស្ដាប់នេះគេយកឡើយនេះហើយបញ្ហាទី2នេះឃើញបងប្អូនអំពរដែររឿងចាក់ដីលុបតលេដៃតលេបាសាក់បាទខ្ញុំបានបង្ហោះក្នុង Facebook 3 4ថ្ងៃហើយហើយគេតំផ្អើលខាងថ្ងៃហ្នឹងសូមសំណូមពរអ្នកចាក់ដីអ្នកចង់បានសូមមេត្តាឲ្យមានពាក្យថាគ្រប់គ្រាន់ផងណាសូមមេត្តាប្រើពាក្យឲ្យបានថាមានគ្រប់គ្រាន់ផងឈប់បំផ្លាញធនធានធម្មជាតិរបស់ប្រទេសទៅដៃទលេទូចមួយនឹងគ្រាន់ឲ្យមានទឹកគ្រាន់មានអរិញជាតិត្រជាក់ជាតិអីខ្លះលុបអស់ទៅយូរយូរទៅអស់ទឹកអស់ដៃទលេអស់ទលេអស់អីលុបបឹងបួអស់យកតែដីហ្នឹងធ្វើលក់ធ្វើមានធ្វើបានប្រយោជន៍តែខ្លួនឯងហ្នឹងបាទឈប់ទៅងប់ទៅអត់មានយកអីទៅតាមទេទុកអាហ្នឹងឲ្យកូនខ្មែរមើលផងទុកឲ្យកូនខ្មែរកើតមកដឹងថាមានទលេមានបឹងមានបួផងម្នាក់ម្នាក់លុយចាយក្រៅដេកអត់អស់ទេហើយដៃទលេបាសាក់ហ្នឹងដៃទលេបាសាក់ហ្នឹងទូចមួយហ្នឹងនៅក្រោយផ្សារអ៊ីអននេះហើយនាំគ្នាទៅចាក់ដីយកទៀតហើយត្រូវការគ្រាន់ពេលងប់ទៅបើសិនជាបោជាវិញគេអត់ត្រូវការដីកប់ផងណាត្រូវការតកោតមួយទូយកត្រាក់អន្ទះហើយក៏ប្រឹងនេះប្រឹងខ្លាំងម៉េចខ្ញុំមិនដឹងថាអស់លោកណាទេយកហ្នឹងប៉ុន្តែអ្នកណាយកហ្នឹងដល់នោះទៅអាញាធោអត់ដឹងទេសួរអត់ដឹងឆៃសួរថាអត់ដឹងអេបើចាក់ទៅអត់បាចាក់គេចាក់អត់ដឹងអញ្ចឹងខ្ញុំអត់ទៅចាក់យកដែរអូនាំគ្នាទៅចាក់យកមើលក្រុមអ្នក Facebook 100អ្នកចាក់យក100ឡូណាមកតលេចាក់តាមបកគីហ្នឹងបើមកដល់ចាប់ឯងទៅបាត់នោះចឹងទេសូមឲ្យអស់លោកដែលលោកលុនចាក់
់លុបបឹងលុបទន្លេលុបសមុទ្រលុបអីហ្នឹងមេត្តាឈប់ទៅបាទដូចនៅចាក់នៅក្បែរផ្សារអ៊ីអននេះគេរីគុណពេញមកប្រទេសហើយចាក់នៅកំពង់សោមចាក់នៅឆ្ងាយឆ្ងាយទៅថាគេមើលមិនឃើញអានេះចាក់កដាក្រុងហ្មងកដាក្រុងហើយនៅមន្ត្រីអាជ្ញាធរមើលអត់ឃើញទៀតមើលឃើញទៀតចាំបានតាណាលោកអើយដីរបស់រដ្ឋតលេរបស់រដ្ឋសិទ្ធិទ្រព្យសម្បត្តិរបស់រដ្ឋហើយទៅចាក់យកស្រាច់ចិត្តចឹងមិនដឹងថាចាំបានស្អីសួរថាងាប់ទៅយកដីទាំងអស់ហ្នឹងទៅតាបានអត់អ្នកចាក់ហ្នឹងយកអត់បានទេអញ្ចឹងកុំកើតចិត្តលោភលន់ទុកកន្លែងហ្នឹងឲ្យកូនខ្មែរកើតមកជំនាន់ក្រោយវាបានមើលផងងាកចាក់អស់ហើយលុបបឹងលុបទន្លេលុបអីអស់លីងហើយធ្វើម៉េចហើយរីគុណទៅថាងនឹងស្អីទេអាផែងរបស់ហ្នឹងវាយតែគ្នាឯងខ្ញុំថាអើបើមិនវាយគ្នាឯងមានគ្នាគេណាមកដឹកនាំបើគ្នាឯងហ្នឹងអ្នកដឹកនាំសិតតែគ្នាឯងហ្នឹងអ្នកដឹកនាំមិនមន្តិពៀនដើម្បីស្ថាបនាឲ្យទៅនិយាយធ្វើម៉េចកើតមកអំពើលុបលុនធ្វើឲ្យតែគេស្អប់បើអាចទៅសរសើរមិនឥឡូវចឹងទេខ្ញុំសូមមានមតិតែប៉ុណ្្នឹងរឿងសំខាន់យប់ហ្នឹងសម្រាប់ខ្ញុំគឺរឿងជ្រុកនាំចូលពីយួនត្រូវរត់បន្តឹងហើយខេត្តស្វាយរៀងហ្នឹងកុំធ្វើអន់ពេកចូលប្រហែលដងគេចាប់បានមកពីខេត្តស្វាយរៀងស្រុករមៀហៃស្រុករមៀហៃអូខេចំណុចនេះរឿងខុសរឿងត្រូវខ្ញុំមិនខ្វល់ទេគាត់លើកខុសឬមួយគាត់លើកត្រូវខ្ញុំមិនខ្វល់ឡើយពីព្រោះរឿងអរិញលុបដៃទលេសាបហ្នឹងអង្គពុកប្រាជ្ញរបស់យើងបានលើកដែរតែយើងលើកផ្សេងពីគាត់យើងលើកផ្សេងពីគាត់ក្រោយមកទៀតមកក៏មានការបកស្រាយបំភ្លឺពីលោកអភិបាលក្រុងថាការរៀបចំហេដ្ឋារចនាសម្ព័ន្ធដៃទលេសាបនេះគឺគេរៀបចំជាមានកន្លែងផ្លូវដើរស្អីស្អីណានោះណាចម្រោះទឹកស្អាត1 2 3ស្អីស្អីទាំងទៅអានោះជារឿងរបស់សាលារដ្ឋាភិបាលភ្នំពេញតែអ្វីដែលពួកប្រជាឆាំងវាលើកគឺវាលើកថាកោះពេជ្រនោះគឺជាកម្មសិទ្ធិរបស់កូនស្រីលោកនាយករដ្ឋមន្ត្រីឈ្មោះហ៊ុនម៉ាណែតនិងថៅកែធនាគារកាណាយាគេលើកអញ្ចឹងគេសរសេរមកអញ្ចឹងគេថាប៉ះអត់បានទេដោយសារផៃវណ្ណៈលើកអញ្ចឹងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ការផៃវណ្ណៈនៅទៅចែរឿងមិននៅនេះទេបងប្អូនយល់ដែរអត់អូខេដូច្នេះខ្ញុំគ្រាន់តែចង់ជម្រាបបងប្អូនថាសិទ្ធិបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីជារឿងរបស់លោកសិទ្ធិបណ្ដឹងរបស់ពេជ្រស្រស់ប្រធានគណៈបកយុវជនជារឿងរបស់លោកសិទ្ធិបណ្ដឹងរបស់ Fresh New វាជារឿងរបស់ Fresh New សិទ្ធិប្តឹងរបស់ខាន់សវណ្ណគឺជារឿងរបស់ខាន់សវណ្ណទាំង4រឿងសិទ្ធតែមានអង្គហេតុដោយឡែកដោយឡែកនិងទីតីទីតីពីគ្នាឃើញទេអញ្ចឹងប្តឹង4នេះមានហេតុផលខុសខុសគ្នាមានហេតុផលខុសខុសគ្នាបាទចឹងយើងគ្រាន់តែចង់លើកជម្រាបបងប្អូនឲ្យបានជ្រាបថាហេតុអីបានជាខណ្ឌសវណ្ណឯងនៅតែលើកបញ្ហាផៃបណ្ណៈធ្វើអីទៀតគឺដោយសារដូចខ្ញុំលើកខាងដើមចឹងណាបងប្អូនកូនក្មួយទាំងឡាយបន្លាអត់ចាក់ចូលសាច់របស់អស់លោកលោកស្រីអស់លោកអត់ដឹងឈឺទេ
េលដែលបន្លានោះវាខ្វេះចូលក្របភ្នែករបស់អស់លោកឬចាក់ចូលសាច់របស់អស់លោកទើបលោកដឹងថាវាឈឺចាប់ប៉ុណ្ណាមែនដែរទេសូមយល់ពីអារម្មណ៍មួយនេះផងអស់លោកអត់មានសិទ្ធិមហាមឃាត់មិនឲ្យខ្ញុំឈឺបានទេសិទ្ធិរបស់អស់លោកគ្រប់គ្រងផៃវណ្ណៈជារឿងរបស់អស់លោកអស់លោកលើកគ្នានាំគ្នាទៅវាយរំដោះយកផៃវណ្ណៈចេញពីគុកព្រៃសទៅអានោះជារឿងរបស់អស់លោកខ្ញុំមានខាត់លោកទេលោកចេញសារបង្ហោះគ្រប់គ្រងផៃវណ្ណៈឲ្យអាយ៉ា Facebook នោះទៀតក៏ជារឿងរបស់អស់លោកលោកស្រីអញ្ជើញទៅចោះខ្ញុំអត់ខាត់លោកឯណាតែរឿងខ្ញុំគឺជារឿងរបស់ខ្ញុំសេរីភាពរបស់អស់លោកជារឿងរបស់អស់លោកសិទ្ធិនិងសេរីភាពរបស់ខាន់សវណ្ណគឺជារឿងរបស់ខ្ញុំប៉ណ្ណឹងយល់បាននៅអស់លោកដែលនៅតែឆ្ងល់ថាហេតុអីបានជាតាសវណ្ណឯងខំផៃមណៈមិនលែងមិនលែងឡើយវាទាល់តែតឡាការនឹងគេកាត់ក្តីអស់ចប់សំណុំរឿងនៅក្នុងតឡាការអានឹងបានចប់អានឹងបានវាចប់បានចំមិនមិនហ៊ានប្តឹងសានពន្ធឿនអាមួយនេះបែបទៅមកពីខាងណាចេះនេះហ៎អាចាញ់ថេតមុតចាញ់ថេតហើយទៅងើបពីដេកមកទេដឹងហីវាថាឯងអត់ហ៊ានប្តឹងសានមន្ត្រឿនក៏ដែរមកអារបស់យោអាចេឯងម៉ាត់ចុះហាអើមើលបងប្អូនមើលខមមិនវាអាមួយនេះចេញមកភ្លើពីណាមកសានមន្ត្រឿនអញប្តឹងជាងកន្លះឆ្នាំហើយណាអាឡប់មកពីណាមកឯងហាអូវរៈជនស្អីគេវរៈជនការពារតាជូខ្ញុំទើបដឹងតាសវណ្ណអនអាធ្វើម៉េចទៅអូនណាឯងអ្នកការពារសម្ដេចតេជោទៅហើយអង្គរៈសម្ដេចតេជោទៅហើយអានឹងឯងខ្លាំងជាងអញហើយអញមិនខ្លាំងដល់ឯងទេណាអញគ្រាន់តែជាប្រជាពលរដ្ឋធម្មតាអញមិនខ្លាំងដល់ឯងទេព្រោះឯងសុទ្ធតែវីរៈជនអង្គរៈការពារសម្ដេចតេជោហើយជឿចោះបាទជឿខ្លាំងចោះអញមិនហ៊ានខ្លាំងជាមួយឯងទេណាហើយឯងលើកគ្នាឯងនឹងទៅណាក្រុមគ្នាឯងនឹងទៅណាលើកគ្នាទៅវាយរំដោះយកទៅសង្គ្រោះយកផៃវណ្ណៈចេញឲ្យផុតពីក្នុងគុកឬមួយក៏ពេលគេលើកគេដឹកផៃវណ្ណៈមកសាលាកាយហ្នឹងនាំគ្នាលើកគ្នាទៅបៃឡានហ្នឹងដុតឡានហ្នឹងឲ្យរំដោះយកផៃវណ្ណៈចេញឲ្យផុតពីដៃសាលាកាទៅអូខេអានោះជាសិទ្ធិរបស់ឯងនាំលេងជឿតែចោះអញមិនលេងចូលជាមួយឯងទេវ៉េះអានឹងយើងនិយាយអំពីរឿងហ្នឹងអូខេ